ស្វាគមន៍មកកាន់វីដេអូថ្មីហើយនឹងគឺខ្ញុំមកបរៀនបងប្អូនអស់គ្នារបៀបធ្វើរូបបែបនេះសម្រាប់ដាក់តាំងនៅលើទូរស័ព្ទដៃនឹងឲ្យអញ្ចឹងថ្ងៃនេះគឺខ្ញុំមកធ្វើរូបបែបនឹងសម្រាប់ដាក់នៅលើ iPhone នឹងឯងបានសិនណាបងប្អូនអរគ្នាមានសំណួរឬក៏មានចម្ងល់អាចខមមិននៅក្នុងខមវីដេអូខ្ញុំបានហើយឥឡូវមកខាត់ពេលយូរយើងទៅទស្សនាទាំងអស់គ្នាស្រីអ្នកនរអរគ្នាស្វាគមន៍មកកាន់វីដេអូថ្មីឥឡូវយើងចូលមកកាន់កម្មវិធីភិកអានមកហ្នឹងឯងបន្តមកយើងត្រូវរកបេកក្រោនបងប្អូនអរគ្នាយើងចុចខ្លាញ់ពាក្យ Color background នឹងមកបន្តមកយើងចង់បានពណ៌យើងយកពណ៌នឹងមកឥឡូវខ្ញុំយកពណ៌តែមេឃនេះហ្នឹងឯងបន្តមកយើងត្រូវរើសទំហំសារយើងសិនបងប្អូនអរគ្នាយើងចុចឡើងពាក្យខ្លួននឹងមកបន្តមកបងប្អូនអរគ្នាយើងពាក្យ គឺវាចាញ់អញ្ចឹងឧទាហរណ៍ថាយើងដូចយើងរើពាក្យសួស្តីឆ្នាំថ្មីឬក៏យើងឌីហ្សាញឲ្យផ្សេងៗបងប្អូនអរគ្នាអាចរកនៅក្នុងនឹងបានគឺមានច្រើនហើយអាចយើងដោនឡូតហ្វ្រីបានអញ្ចឹងឥឡូវឧទាហរណ៍ខ្ញុំយកពាក្យសួស្តីឆ្នាំថ្មីព្រោះយើងចិត្តចូលដល់ឆ្នាំចូលឆ្នាំខ្មែរយើងដាក់ប៉ុណ្ណឹងមកបងប្អូនអរគ្នាហ្នឹងហើយយើងឌីហ្សាញតាមចិត្តយើងនឹកឃើញអញ្ចឹងណាបងប្អូនអរគ្នាបន្តមកបងប្អូនអរ
ខ្ញុំចង់បានរូកទីគូនេះវាមានរបៀបដូចចូលឆ្នាំខ្មែរយើងបងប្អូនអរគ្នាវាមើលទៅវាអែមណាស់ជាងចង់បានឲ្យអាទីគូនេះវាទូចទូចអញ្ចឹងណាយើងអាចដាក់ឈ្មោះយើងពីក្រងក៏បាននេះតាមដែលចិត្តយើងចង់នៅឃើញអញ្ចឹងណាបងប្អូនអរគ្នាជាងខ្ញុំដាក់ទេវតាស្ទីគ័រមួយទៀតនៅខាងលើនេះនេះខ្ញុំដាក់ប៉ុននេះបងប្អូនអរគ្នាតោះមកខ្ញុំចង់បានពីរខ្ញុំចឹកឡើងនេះមកគឺវាបាយខ្ញុំតោះមកបងប្អូនអរគ្នាធ្វើការប្រវល់វាមកនេះគឺយើងបានពីរបងប្អូនអរគ្នាអូខេបន្ទាប់មកខ្ញុំចង់បានឈ្មោះខ្ញុំនៅវិខមអញ្ចឹងយើងឡើង add photo នឹងមកចឹកឡើង add photo នឹងមកនេះគឺឈ្មោះខ្ញុំបងប្អូនអរគ្នាតោះមកយើងចុចពី add អញ្ចឹងអាឈ្មោះនេះខ្ញុំ design នៅលើកម្មវិធីផ្សេងទៀតបងប្អូនអរគ្នាអញ្ចឹងខ្ញុំចង់បានបេះដូងនៅជុំវិញឈ្មោះខ្ញុំអញ្ចឹងណាអញ្ចឹងខ្ញុំចុចកន្លែង sticker ទៀតតមកកន្លែងនេះយើងវាយបេះដូងមកនេះគឺវាចេញបេះដូងមកហើយបងប្អូនអរគ្នាតមកចុចយកបេះដូងក្រហមនេះអូខេចេញចង់បាន2ខ្ញុំចុចកន្លែងនេះមកគឺវាលោតមក2ហើយនេះបងប្អូននេះហ្នឹងហើយបន្ទាប់មកគឺយើងចុចពី apply មកហើយខ្ញុំ design ទៅប៉ុណ្ណឹងទេខ្ញុំចង់មកប៉ុណ្ណឹងអញ្ចឹងណាបងប្អូននេះតមកបងប្អូនឲ្យចុចពី apply មកពេលដែលចុច apply វាអាចនឹងចេញពាណិជ្ជកម្មបងប្អូនអរគ្នាដោយសារកម្មវិធីនេះគឺជាកម្មវិធីគិតលុយប៉ុន្តែយើងអាច design បានយើងអាចដាក់នៅលើអេក្រង់ទូរស័ព្ទយើងបានអញ្ចឹងណាបងប្អូននេះហើយក៏យើងអាចដូរ color ដូររូបដាក់រូបអីផ្សេងផ្សេងបានដែរតែគាត់ខ្ញុំដាក់ក៏ខ្ញុំចង់បរិញ្ញឲ្យបងប្អូនអរគ្នាចេះធ្វើ style shoot ជូតអញ្ចឹងណាហ្នឹងហើយបន្ទាប់មកយើងចុច apply មកហ្នឹងហើយបន្ទាប់មកគឺវាចេញទម្រង់ចេញបងប្អូនអរគ្នាចុចពាក្យ seal មកចុច seal ទៀតអូខេអញ្ចឹងយើងទទួលបាន sticker មួយដ៏ស្អាតនេះយើងចុចបែកមករឿងឬក៏យើងចុច done ក៏បានដែរខ្ញុំចុចបែកសញ្ញាព្រួយនេះបានន័យថាយើងអាចedit អីតាមក្រោយបានតែបើយើងចុច done គឺយើងធ្វើសាសថ្មីឯងហើយបន្ទាប់មកយើងចូលមកកាន photo យើងមកនេះបងប្អូនឲ្យរូបដែលខ្ញុំធ្វើមិញអញ្ចឹងយើងដាក់តាំងនៅលើអេក្រង់យើងមកចុចឡើងសញ្ញាព្រួយបន្ទាប់មកបងប្អូនអរគ្នាចុចពី wallpaper ហ្នឹងមកនេះបងប្អូនអរគ្នាយើងអាចដាក់បានហើយអ
Ok, tao mới bấm vào này chụp ảnh mất. Ok, chẳng nhầm từ tua bàn ấy bấm vào nó khí. Chụp một căn setting mất, chụp lên wallpaper. Ní bấm vào này. Năng ảnh chẳng video nhóm cứ miên tập bàn năng tế bấm vào nó nhé. Học cần làm cả tu sinh video mới ní, chụp nhìn video kể tiết. Bye bye.